សួស្តីអ្នកនេះចង់ថ្ងៃនេះគឺត្រឡប់មកជាមួយ Li Meng Gaming ហើយថ្ងៃនេះក៏ខ្ញុំនឹងមកលេង game Minecraft ដូចគាត់ដល់អញ្ចឹងហើយយ៉ា game Minecraft ក៏អ្នកនេះពិតជាស្គាល់ហើយបាទហើយនេះជា part 2ដែលខ្ញុំធ្វើវីដេអូពី game Minecraft ចឹងទៅបាទហើយខ្ញុំអាចនឹងដឹងថាអាចនឹង part 3គឺខ្ញុំនឹងធ្វើការសាងសង់ផ្ទះថ្មីមួយដោយសារថ្ងៃនេះគឺខ្ញុំនៅក្នុងដីទេបាទអត់នេះនៅក្នុងរោងភ្នំអញ្ចឹងអត់មានអីផ្ទះអីត្រឹមត្រូវ ចឹងមានតែ part 3រកអីវ៉ាន់អីដើម្បីសង់ផ្ទះហើយសម្រាប់ part 4វិញគឺយ៉ាយើងអាចនឹងបញ្ចប់ក្នុងការសាងសង់ផ្ទះហើយខ្ញុំនឹងធ្វើការវាយនាគតែម្ដងដល់នេះបាទហើយអ្នកខ្លះគាត់អាចនឹងឆ្ងល់ហើយមកចង់ដំបូងឡើងមកភ្លាមមានឈាមខ្ញុំអស់លេងដោយសារមកពីនេះហ៎ណោះនេះអពេលចាប់តាមវីដេអូអពេលខ្ញុំហត់ថតហ្នឹងអា skeleton នេះបាញ់ខ្ញុំចើឲ្យ creeper ផ្ទុះតិចណោះនេះបាទចង់ធ្វើឲ្យខ្ញុំអស់ឈាមនោះទេបាទតែអត់មានបញ្ហាអីទេគឺខ្ញុំមាននំប៉័ងខ្ញុំអាចញ៉ាំវាទៅហើយឡើងឈាមវិញចឹងតែនោះនេះបាទហើយវីដេអូថ្ងៃនេះវិញខ្ញុំមិនដឹងថាវាបានប៉ុន្មាននាទីទេខ្ញុំមិនដឹងទេនោះនេះបាទបាទហើយចង់យើងចាប់ផ្ដើមតែម្ដងនោះនេះបាទបាទឡើងចេញមកចង់យើងឃើញកន្លែងប្រហោងនេះគឺជាកន្លែងដែល creeper ផ្ទុះនោះនេះ ចង់ creeper គឺវាផ្ទុះនៅនេះនោះនេះបាទហើយគឺមកខាងទេនោះនេះចង់មានន័យថា creeper វាមកទាំងពីរចង់ហ្មងនោះនេះបាទចង់ OK ចង់ឃើញ skeleton បាទអូច្រឡំកាប់បាទដាក់ឈាមមកចង់វាយវាទៅបាទបាទវាយយកវាយយកទៅបុចមកបាត់បាទឆេះទៀតចង់ឥឡូវនេះយើងអូឃើញ skeleton មកទៀត បាទបាញ់ចាប់ដើមឈើស្លឹកឈើអីច្រឡំដើមឈើស្លឹកឈើចង់យកបាទកាប់វាយកកាប់វាយកទៅកន្លែងនោះអស់ឈាមណោះនេះបាទហើយវាលុតអីដែរនៅគណៈថាអាឆ្អឹងវានឹងអាចធ្វើគេបានចឹងណាកាប់ឈាមមកអត់ទេបាទខ្ជិលកាប់ចង់យកដើរទៅមុខរហូតទៅខ្ញុំ explore ណោះនេះបាទចង់ដឹងថានេះណោះនេះបាទ ចង់ថានៅមុខយើងនោះវាមានតែគេស្រួលយើងលើកក្រោយយើងមកទៅដឹងចឹងទៅនោះនេះដោយសារនៅម្ដុំហ្នឹងក៏ខ្ញុំអត់ទាន់ដឹងដែរថាតើវាមានតែគេខ្លះចឹងទៅបាទដើម្បីស្រួលយើងលើកក្រោយយើងដឹងថាអូកន្លែងនេះវាមានតែគេកន្លែងនោះមានតែគេចឹងទៅហើយឡើយដើរមើលចឹងទៅហើយមួយទៀតខ្ញុំសូមប្រាប់មួយបានសលេងខ្ញុំវាពិបាកស្ដាប់ដោយសារមកវិញខ្ញុំវាផ្ដាសាយទៅចឹងវាសលេងវាពិបាកស្ដាប់ចឹងទៅដល់នេះវាមានដូចសលេងអីចឹងទៅក្អកចឹងទៅណាហើយបាននិយាយកន្លែងហ្នឹងក៏សូមអធិស្ឋានផងសារមកពីខ្ញុំមកថ្ងៃនេះតាមធ្វើវីដេអូដំបងដំបងដែរទេចឹងខ្ញុំថតដល់អីទេនោះនេះបាទឥឡូវខ្ញុំសូមកាប់ឈើសិនបាទកាប់ឈើឲ្យបានច្រើនទុកក្នុងខ្លួនចឹងណាហើយឈើនេះវាជាឈើពណ៌សវាមិនមែនថាឈើខ្មៅខ្មៅចេះបាទឃើញផ្កាច្រើននៅខ្លឹមតែខ្ញុំច្រឡំតែចិត្តកោះវារហូតដល់នេះត្រូវចិត្តវាយដល់នេះបាទចេះតែចិត្តកោះហើយបានលក្ខណៈថាមានកន្លែងណាដែលវាសាំចឹងទៅសារវីដេអូខ្ញុំសម័យខ្ញុំផ្ទាល់ក៏គិតដែរថាវាសាំវីដេអូធ្វើចេញមកក៏ដែរដែរអត់មានអីប្លែកក៏ពីគេណោះនេះបាទមានដែរដែរមកបាទហើយឡើយយកបដើមមកសមុទ្របាទមានសមុទ្រហើយអនុផ្កាកលាបមិនមែនទេបាទមិនផ្កាកលាបខ្ញុំឃើញក្រហមក្រហមស្មាផ្កាកលាបចឹងណានេះបាទហើយខ្ញុំអាចនឹងទៅផ្ទះខ្ញុំវិញណោះនេះឃើញឈប់កាប់ឈប់ទៅបាទវាងាប់បាត់ហើយខ្ញុំដើរទៅមុខរហូតទៅណោះនេះបាទឃើញឈើឈើបាក់ណោះនេះ enemy លយខ្លាំងមែនឡើយដើរទៅផ្ទះសិនណោះនេះដើម្បីនេះណាហើយទៅរកនេះវិញណាចង់ថាមានតែគេយ៉ាងទៅបើអស់ឈាមតិចយើងទៅផ្ទះដើម្បី upgrade យើងវិញទៅសារឥឡូវនេះដោយណោះនេះបានដឹងចឹងថាយើងគឺឈាមយើងអីច្រឡំឈាមណោះនេះច្រឡំគឺបថៅអីហ្នឹងដាវអីហ្នឹងគឺវាធ្វើចេញពីឈើទេអត់ទាន់មានរបស់ដែកប្រើទេហើយឥឡូវខ្ញុំមានដែក8អញ្ចឹងខ្ញុំអាចនេះបាន upgrade បានហើយណោះនេះ upgrade វាដើម្បីឲ្យឡើងទៅជា របស់ដែកវិញបាទឥឡូវនេះដើរមកដល់ផ្ទះហើយបាទដើរមកដល់ផ្ទះហើយវាតាក់ខ្លាំងមែនតើនេះបាទតាក់ខ្លាំងមែនតើមិញអត់អីតែឥឡូវតាក់ខ្លាំងណាស់នេះចង់ sorry ផងដោយសារមកពីនេះហ៎នេះបាទអានេះ Wi-Fi ចង់វាតាក់ចឹងណាបាទ sorry ផងនេះកន្លែងនេះដំបងខ្ញុំថាខ្ញុំទៅ upgrade ដាវអីខ្ញុំបើខ្ញុំចឹងទៅឲ្យឡើងជាដែកបន្តែសារខ្ញុំគាត់ថា part 3អញ្ចឹងយើងត្រូវរយបានហើយធានហើយហ្មងទៅកុំឲ្យអ្នកកណថាយើងអីញ៉ៃញ៉ៃអញ្ចឹងណាបាទត្រូវ part 3ត្រូវរយបានញ៉ៃញ៉ៃតែកន្លែងនោះបើខ្ញុំអត់រយបានទេក៏វា part 3ក៏វារៀងយូរដែរដល់ចឹងទៅបាទហើយបាទឥឡូវខ្ញុំសុំធ្វើការកាប់ឈើមួយសិនណោះនេះបាទសារយើងត្រូវកាប់ឈើចឹងណាបាទបាទឥឡូវនេះយើងបានកាប់ឈើបាន46អីចឹងយ៉ាក៏វាមានសលេបខានដល់ឥឡូវនេះណោះនេះគឺនេះផ្ទះខ្ញុំមិនចាំមួនណោះនេះបាទណោះនេះលើសលេងបាទគឺថ្លង់ខ្លាំងមែនតើចឹងយ៉ាគឺយ៉ាទឹកត្រង់បាទញ៉ៃញ៉ៃខ្លាំងចឹងយ៉ាចុញដើរទៅផ្ទះវិញទៅដល់នេះបាទដើរទៅផ្ទះសលេងកប់សេរីយកមកបាទសលេងកប់សេរីសលេងមួនលោតឈ្ងដើរទៅផ្ទះវិញចឹងដើម្បីទៅដាក់អីក្នុងឆាចឹងឥឡូវយើងផលិតធ្វើការផលិតយើងយកឈើឈើបសណោះនេះបើមាន8ហ្នឹងយើងក្រាស់វាទៅជាធ្វើអឺច្រឡំឈើធម្មតាយើងក្រាស់វាទៅជាឈើធម្មតាទៅហើយយើងធ្វើការក្រាស់ chest បាទយើងក្រាស់ chest យើងក្រាស់ chest ពីរដើម្បីយកទៅដាក់ដើម្បីឲ្យវាធំចឹងតែបើយើងដាក់មួយវាតូចពេកចឹងធ្វើពីរចឹងទៅបាទនេះបាទចឹងដាក់ចឹងខ្ញុំត្រូវវាយនេះចោលបាទស្លេរំខានខ្លាំងតែនោះនេះ sorry ខ្ញុំសុំទោសខ្លាំងតែដែលវាផ្ដល់សម្លេងរំខានអត់ល្អណាស់នេះបាទចឹងខ្ញុំពិតជាសុំទោសខ្លាំងមែនតើបាទចឹងឥឡូវដាក់ឆាមកណោះនេះបាទចឹងណោះនេះសុំកុំប្រកាសកាន់ឲ្យខ្ញុំបាទសាសាបាទនេះដល់នេះសុំអីមកហើយពុជចិត្តងាប់ទៀតហើយកន្លែងហ្នឹងគឺយ៉ាចិត្តងាប់ដល់នេះបាទចឹងញ៉ាំអីតិចបាទឥឡូវដេកសិនសុំដេកសិនសុំដេកសិនណោះនេះបាទសុំដេកសិនបាទដេកទៅបាទដេកទៅបាទងើបមកវិញមកបាទឥឡូវញ៉ាំអីតិចទៅអេមិនវាអត់ឈាមតែវានៅធម្មតាមកអូ creeper លោកនេះ creeper creeper មក creeper មកបាទកាប់ creeper បុចអឺអូលោកនេះងាប់បាត់អូលោកនេះងាប់បាត់អើយងាប់បាត់អឺងាប់បាត់អាចូលមកលោកនេះងាប់បាត់បាទឥឡូវយើងត្រូវប្រមូល item យកមកវិញចឹងណាបាទសារយើងចូល item មកនេះបាទប្រមូលមកវិញណាយើងប្រមូលមកទុកវិញចឹងទៅហើយ part ស្រីនឹងចេញនៅឆាប់ឆាប់នឹងនេះបាទសារខ្ញុំអាចនឹងស្អែកឯថ្ងៃហ្នឹងថ្ងៃអូត្រូវថ្ងៃហ្នឹងថ្ងៃអាទិត្យដែលខ្ញុំចេញវីដេអូហ្នឹងណានេះបាទពងតែ record ហ្នឹងនិយាយទៅខ្ញុំវិញគឺខ្ញុំអាវីដេអូហ្នឹងភ្លាមគឺខ្ញុំ record ភ្លាមខ្ញុំកាត់យ៉ាគឺខ្ញុំកាត់តភ្លាមហើយបង្ហោះចូលភ្លាមអត់មានចាំថ្ងៃស្អែកអីទេតែបានអាវីដេអូច្រើននាទីអីចូលចិត្ត50នាទីហ្នឹងហ្នឹងយូរចង់អត់កើតទេត្រូវមួយថ្ងៃទៀតមានន័យថាថ្ងៃហ្នឹងខ្ញុំ record ទៅណោះនេះខ្ញុំ record អីខ្ញុំដូចគាត់អញ្ចឹងខ្ញុំ record អស់ហើយឧទាហរណ៍50នាទីខ្ញុំ record ហើយអស់ហើយណោះនេះបាទខ្ញុំនេះចង់ទៅបាទខ្ញុំត្រូវនេះខ្ញុំត្រូវកាត់វីដេអូនឹងចឹងបាទចង់វីដេអូមួយនោះមានតែប៉ុណ្ណឹងទេហើយអ្នកនេះកុំភ្លេចជួយ Subscribe ហើយនិងជួយ Like ហើយនិងជួយសញ្ញារូបកណ្ដឹងដើម្បីផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូបន្តទៀតដោយសារវីដេអូមួយមួយគឺពិបាកធ្វើខ្លាំងមែនតើបាទចង់គឺពេលអត់ត្រូវចិត្តខ្ញុំគឺពិបាកខ្លាំងមែនតើអ្នកត្រូវលុបផងអីផងចង់គឺពិបាកចង់ អ្នកគ្នាកុំភ្លេចជួយ like subscribe ហើយនិងដាក់សញ្ញារូបកណ្ដឹងដើម្បីផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំចឹងណាបាទបាទហើយវីដេអូមួយនេះក៏មានតែប៉ុណ្ណឹងទេអ្នកគ្នាបាទមានអីច្រើនទេបាទចឹង bye bye បាទ bye bye អ្នកគ្នា។